អីយ៉ូយនៅពេលនេះសហរដ្ឋអាមេរិកកំពុងតែប្រកាសក្តែងក្តែងហើយបន្ថែមនឹងផ្តល់ជំនួយថ្មីទៅឲ្យអ៊ុយក្រែនរួមទាំងមីស៊ីលទំនើបផងដែរកាលពីថ្ងៃពុតិទី19ខែមេសារដ្ឋបាលប្រធានាធិបតីសហរដ្ឋអាមេរិកលោកโจ Biden បានប្រកាសផ្តល់ជំនួយយោធាថ្មីក្នុងទំហំទឹកប្រាក់325លានដុល្លារសម្រាប់អ៊ុយក្រែនដើម្បីជួយយោធាទីក្រុងគៀវក្នុងសង្គ្រាមប្រឆាំងនឹងប្រទេសរុស្ស៊ី សម្រាប់កញ្ចប់ជំនួយថ្មីនេះរួមមានគ្រាប់បន្ថែមសម្រាប់ប្រព័ន្ធរកកើតចល័តកម្រិតខ្ពស់ HIMARS មីស៊ីលទំនើបនិងមានប្រឆាំងរថក្រោះផងដែរនេះគឺជាកញ្ចប់សន្តិសុខទី36ឲ្យសម្រាប់អ៊ុយក្រែនចាប់តាំងពីរុស្ស៊ីបើកាប់វាលលុកក្នុងខែកុម្ភៈឆ្នាំ2022ហើយនាំឲ្យជំនួយយោធាសរុបដែរសហរដ្ឋអាមេរិកជួយរដ្ឋាភិបាលទីក្រុង Kyiv កើនដល់ជាង35.4ពាន់លានដុល្លារ ហើយមកគឺជាប្រព័ន្ធបំពែកលើរដ្ឋជនដែលអាចបាញ់មីស៊ីលបានចម្ងាយគ្របជាបន្តបន្ទាប់កម្មជ្រួចដែលផ្គត់ផ្គងដល់អ៊ុយក្រែនគឺមានរយៈចម្ងាយឆ្ងាយដល់ទៅ80គីឡូម៉ែត្រហើយកងកម្លាំងអ៊ុយក្រែនបានទទួលជោគជ័យយ៉ាងធំធេងការប្រើវាដើម្បីកំណត់គោលដៅរបស់រុស្ស៊ីរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអាន់តូនីប្លែងខិនបាននិយាយថារុស្ស៊ីអាចបញ្ចប់សង្គ្រាមរបស់ខ្លួននៅថ្ងៃនេះបើរុស្ស៊ីមិនឈប់ សហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តប្រមទាំងដៃគូរបស់យើងនឹងឈររួមរំគាជាមួយអ៊ុយក្រែនដរាបណាពួកគេត្រូវការគូបញ្ជាក់ថាកិច្ចចរចាជំនួយថ្មីនេះនឹងត្រូវបានផ្ដោតជាមូលនិធិដោយប្រប្រាស់អញ្ញាធិ Presidential Drawdown Authority ឬ PDA ដែលអនុញ្ញាតឲ្យប្រធានាធិបតីផ្ទៃសម្ភិរិយនិងសេវាកម្មស្ថុកអាមេរិកដោយគ្មានការយល់ព្រមពីសភាក្នុងអំឡុងពេលមានអាសន្ន ព្រះយមិតជាទីមេត្រីនេះគឺជាអត្ថបទព័ត៌មានអន្តរជាតិដែលនៅពេលនេះអាមេរិកក៏នៅតែប្រកាសក្តែងក្តែងដើម្បីនឹងបន្តផ្តល់ជំនួយថ្មីទៅឲ្យអ៊ុយក្រែនរួមទាំងមីស៊ីលទំនើបផងដែរដើម្បីប្រឆាំងជាមួយនឹងរុស្ស៊ី